នៅព្រឹកថ្ងៃប្រហោះ600ខែចេឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី27ខែមិថុនាឆ្នាំ2024សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមម៉ារីសសានហ្គាំពុងសារដ្ឋមន្ត្រីការបរទេសនៃព្រះរាជាណាចក្រថៃចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅវិមានព្រឹទ្ធសភានៅក្នុងជំរំនេះផងដែរសម្ដេចតេជោបានអបអរសាទរចំពោះឯកឧត្តមរដ្ឋមន្ត្រីការបរទេសថៃដែលត្រូវបានជ្រើសតាំងជារដ្ឋមន្ត្រីការបរទេសថៃសម្ដេចតេជោបានអរគុណនិងស្វាគមន៍ចំពោះឯកឧត្តមដែលបានជ្រើសរើសកម្ពុជាជាទីកន្លែងបំពេញទស្សនកិច្ចជាលើកដំបូងនៅពេលនេះសម្ដេចតេជោសង្ឃឹមថាដំណើរទស្សនកិច្ចរបស់ឯកឧត្តមនឹងពង្រឹងនូវទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរឲ្យកាន់តែស៊ីជម្រៅបន្ថែមទៀតសម្ដេចតេជោក៏បានផ្ដាំផ្ញើសួរសុខទុក្ខផងដែរដល់ឯកឧត្តមនាយករដ្ឋមន្ត្រីថៃនិងថ្នាក់ដឹកនាំថៃដទៃទៀតឯកឧត្តមរដ្ឋមន្ត្រីការបរទេសថៃបានថ្លែងអំណរគុណចំពោះសម្ដេចតេជោដែលបានអនុញ្ញាតឲ្យឯកឧត្តមបានចូលជួបសម្ដែងការគួសមនៅពេលនេះដែលជាក្តីពងប្រាថ្នារបស់ឯកឧត្តមជាយូរមកហើយឯកឧត្តមបានគូបញ្ជាក់ថាប្រទេសថៃបានចាត់ទុកប្រទេសកម្ពុជាគឺជាប្រទេសសំខាន់ដោយប្រទេសយើងទាំងពីរគឺមានព្រំដែនជាប់គ្នាហើយរាជរដ្ឋាភិបាលថៃតែងតែផ្ដល់អាទិភាពខ្ពស់ក្នុងទំនាក់ទំនងជាមួយនឹងព្រះរាជាណាចក្រថៃឯកឧត្តមក៏បានពំនាំនឹងការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់ឯកឧត្តមសិទ្ធាថាវិសិននាយករដ្ឋមន្ត្រីថៃជូនចំពោះសម្ដេចតេជោផងដែរឯកឧត្តមរដ្ឋមន្ត្រីការបរទេសថៃបានជម្រាបជូនសម្ដេចតេជោថាឯកឧត្តមបានទទួលការណែនាំពីរាជរដ្ឋាភិបាលថៃក្នុងឋានៈជារដ្ឋមន្ត្រីការបរទេសត្រូវខិតខំប្រឹងប្រែងឲ្យអស់លទ្ធភាពដើម្បីពង្រឹងទំនាក់ទំនងដែលមានស្រាប់រវាងប្រទេសទាំងពីរហើយបដិញ្ញាឲ្យទំនាក់ទំនងនេះកាន់តែរឹងមាំនិងស៊ីជម្រៅលើគ្រប់វិស័យឯកឧត្តមក៏បានវាតម្លៃខ្ពស់ចំពោះការគ្រប់គ្រងនិងជំនួយសពបែបយ៉ាងដែលរាជរដ្ឋាភិបាលកម្ពុជាបានជំរុញឲ្យទំនាក់ទំនងរវាងប្រទេសទាំងពីរជាពិសេសការតភ្ជាប់រវាងប្រជាជននិងប្រជាជនទំនាក់ទំនងរវាងវិស័យឯកជននិងវិស័យឯកជនឯកឧត្តមក៏បានលើកឡើងពីការសម្រេចចិត្តរបស់សម្ដេចធិបតីនិងនាយករដ្ឋមន្ត្រីសិទ្ធាថាវិសិនដែលគាំទ្រអនុញ្ញាតឲ្យបើកស្ថានអគ្គកុងស៊ុលនៅខេត្តសៀមរាបនិងស្ថានអគ្គកុងស៊ុលកម្ពុជានៅខេត្តសង្ខ្លាប្រទេសថៃឯកឧត្តមសង្ឃឹមថាបន្ទាប់ពីមានការបើកដំណើរការនោះស្ថានអគ្គកុងស៊ុលទាំងពីរនឹងជំរុញបន្ថែមទៀតនឹងការតភ្ជាប់រវាងប្រជាជននិងប្រជាជនជាពិសេសការវិនិយោគផ្សេងៗឯកឧត្តមរដ្ឋមន្ត្រីការបរទេសថៃបានលើកឡើងជាយោបល់ថានាយករដ្ឋមន្ត្រីនៃប្រទេសទាំងពីរអាចនឹងផ្ដល់កិត្តិយសចូលរួមក្នុងការបើកអគ្គកុងស៊ុលនៅប្រទេសទាំងពីរដើម្បីជានិមិត្តរូបបង្ហាញថារាជរដ្ឋាភិបាលនៃប្រទេសទាំងពីរធ្វើការជាមួយគ្នាយ៉ាងជិតស្និទ្ធដើម្បីជំរុញការតភ្ជាប់រវាងប្រជាជននិងប្រជាជនឯកឧត្តមក៏បានជម្រាបជូនសម្ដេចតេជោនៅលទ្ធផលប្រកបដោយផ្លែផ្កាក្នុងជំនួបសម្ដេចការគូសមជាមួយនឹងសម្ដេចធិបតីនាយករដ្ឋមន្ត្រីហើយនៅក្នុងជំនួបនោះឯកឧត្តមក៏បានពំនាំនឹងការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់ឯកឧត្តមនាយករដ្ឋមន្ត្រីថៃជូនចំពោះសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាផងដែរនឹងបានធានាអះអាងថាមិនអនុញ្ញាតឲ្យជនអមិត្តណាប្រើប្រាស់ទឹកដីថៃធ្វើសកម្មភាពប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជានោះទេឯកឧត្តមក៏បានជម្រាបជូនសម្ដេចតេជោដោយក្តីរីករាយដែលរដ្ឋាភិបាលថៃបានបង្កើតវិធានការនិងបទបញ្ញត្តិដែលអនុគ្រោះនិងសម្រួលឲ្យពលរដ្ឋខ្មែរធ្វើដំណើរទៅកាន់ប្រទេសថៃនិងស្នាក់នៅដោយពុំចាំបាច់មានធិទ្ធិការរហូតដល់60ថ្ងៃដែលកាលពីមុនគឺមានរយៈពេលត្រឹមតែ40ថ្ងៃតែប៉ុណ្ណោះទាំងអស់នេះគឺជាការលើកទឹកចិត្តឲ្យប្រជាជនកម្ពុជាបានចូលរួមនៅក្នុងវិស័យពាណិជ្ជកម្មនៅតាមព្រំដែននិងការធ្វើដំណើរកំសាន្តទេសចរណ៍ជាដើម
រដ្ឋាភិបាលថៃគឺបានជំរុញឲ្យវិស័យឯកជនបានចូលរួមជាមួយនឹងរាជរដ្ឋាភិបាលនៃប្រទេសទាំងពីរក្នុងការជំរុញការវិនិយោគលើវិស័យសំខាន់សំខាន់ជាច្រើនរាជរដ្ឋាភិបាលថៃក៏បានមើលឃើញទំហំទេសចរបរទេសដែលចូលមកទស្សនាប្រទេសថៃមានចំនួនច្រើនដូច្នេះភ្ញៀវទេសចរទាំងអស់នោះក៏អាចចូលទស្សនាប្រទេសកម្ពុជាផងដែរដើម្បីរួមចំណែកទាំងអស់គ្នាក្នុងការជំរុញឲ្យវិស័យទេសចរនេះមានការរីកចម្រើនជាការឆ្លើយតបសម្ដេចតេជោហ៊ុនសែនបានថ្លែងអំណរគុណចំពោះឯកឧត្តមរដ្ឋមន្ត្រីការបរទេសថៃនិងបានពំនាំនឹងការផ្ដាំផ្ញើសួរសុខទុក្ខទៅនាយករដ្ឋមន្ត្រីនៃប្រទេសថៃឯកឧត្តមសិទ្ធាថាវិសិនផងដែរសម្ដេចតេជោបានក៏សរសើរចំពោះជំហររបស់រដ្ឋាភិបាលថៃដែលបានអះអាងមិនអនុញ្ញាតឲ្យមានអមិត្តណាមួយនៅលើទឹកដីថៃធ្វើសកម្មភាពប្រឆាំងនឹងកម្ពុជាសម្ដេចតេជោចាត់ទុកថានេះគឺជាបញ្ហាសំខាន់សម្រាប់សន្តិសុខកម្ពុជាផងថៃផងនិងវៀតណាមផងដែរសម្ដេចតេជោបានបន្តទៀតថាប្រទេសកម្ពុជាគឺបានសន្យាជាមួយប្រទេសដទៃមិនអនុញ្ញាតឲ្យប្រទេសឬក្រុមអមិត្តណាយកទឹកដីរបស់ខ្លួនប្រឆាំងនឹងប្រទេសផ្សេងនោះដែរសម្ដេចតេជោក៏បានអរគុណដល់ប្រទេសថៃដែលបានបង្កលក្ខណៈងាយស្រួលដល់ប្រជាពលរដ្ឋនិងពលករកម្ពុជាបានទៅធ្វើការនៅប្រទេសថៃដោយបានបង្កើនរយៈពេលស្នាក់នៅមិនចាំបាច់មានទិដ្ឋាការពីរយៈពេល40ថ្ងៃទៅ60ថ្ងៃនោះការបង្កភាពងាយស្រួលនេះមិនត្រឹមតែអនុញ្ញាតឲ្យពលករកម្ពុជាមានចំនួនប៉ុណ្ណោះទេប៉ុន្តែថែមទាំងទទួលបាននៅជំនាញទៀតផងព្រមទាំងមានឱកាសឲ្យប្រជាពលរដ្ឋនៃប្រទេសទាំងពីរមានទំនាក់ទំនងកាន់តែស៊ីជម្រៅលើវិស័យវិនិយោគនិងទេសចរសម្ដេចតេជោបានបន្ថែមទៀតថាប្រទេសថៃគឺជាគោលដៅមួយដែលពលរដ្ឋកម្ពុជាតែងតែទៅពិនិត្យសុខភាពសម្ដេចតេជោសង្ឃឹមថាភាពរីកចម្រើននៅក្នុងវិស័យវិជ្ជសាស្ត្ររបស់ប្រទេសថៃនឹងជួយសម្រួលដល់ប្រជាជននៅប្រទេសជិតខាងដូចជាកម្ពុជាឡាវនិងប្រទេសមីយ៉ាន់ម៉ាជាដើមដែលនឹងទៅស្វែងរកសេវាសុខាភិបាលនេះសម្ដេចតេជោបានមានប្រសាសន៍បន្តទៀតថានៅឆ្នាំ2025ខាងមុខនេះគឺជាខួបលើកទី75ឆ្នាំនៃការបង្កើតទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរហើយសម្ដេចតេជោក៏ជំរុញឲ្យមានការរៀបចំកម្មវិធីរំលឹកខួបទំនាក់ទំនងនេះឲ្យបានច្រើនផងដែរសម្ដេចតេជោប្រធានព្រឹទ្ធសភាក៏ជំរុញឲ្យអ្នកវិនិយោគថៃមកវិនិយោគនៅក្នុងប្រទេសកម្ពុជាឲ្យកាន់តែច្រើនបន្ថែមទៀតជាចុងក្រោយសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាក៏បានជូនពរឯកឧត្តមរដ្ឋមន្ត្រីការបរទេសថៃនិងគណៈប្រតិភូទាំងអស់សូមទទួលបាននូវសេចក្តីសុខចម្រើននិងជោគជ័យក្នុងដំណើរទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជានាពេលនេះ